ដារ៉ាចំរៀងល្បីលំដាប់ប្រទេសរបស់ផលិតកម្ម Sunday កញ្ញាសុកពិសីបានបរិច្ចាគប្រាក់រហូតដល់2000ដុល្លារតាមការអំពាវនាវរបស់ប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាដើម្បីឲ្យកณะកម្មាធិការជាតិប្រយុទ្ធប្រឆាំងទៅនឹងជំងឺ Covid-19 ប្រប្រាស់តាមតម្រូវការចេះដឹងទប់ទល់នឹងជំងឺឆ្លង Covid-19 តាមរយៈសារបង្ហោះលើ Facebook តខ្លួនរបស់នាងកាលពីពេលថ្មីថ្មីនេះមានអ្នកសិល្បៈនិងអ្នកគមត្រជិះចរានបានខមមិនសរសើរថានាងសុកពិសីមិនត្រឹម តែមានសម្លេងពិរោះក្នុងរូបសម្បត្តិស្អាតបាតគួរជាទីស្រឡាញ់នោះទេនិងថែមទាំងមានទឹកចិត្តល្អចេះដឹងពីទុក្ខលំបាករបស់ជាតិក្នុងគ្រាដែលប្រទេសកំពុងកំពรียมកំព ਹੀਂ ដោយកូវីដ19តារាជំរៀងមានសម្រាប់ phopphang សកពិសេសនិយាយថាក្នុងស្មារតីចូលរួមចំណែកជាមួយរដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងនឹងកូវីដ19រូបនាងបានបរិច្ចាគថវិកានេះដោយស្ម័គ្រចិត្តនិងជាផ្នែកមួយជួយប្រយុទ្ធប្រឆាំងនឹងកូវីដ19នៃជំងឺកូវីដ19 នៅក្នុងប្រទេសកម្ពុជាផងដែរ